ទស្សនិកជនយើងក្លែកមកមើលក្រុមហ៊ុនទ្រូម៉ានីបាទជាក្រុមហ៊ុនបច្ចេកវិទ្យាហិរញ្ញវត្ថុបាទនៅក្នុងប្រទេសកម្ពុជាយើងដែលកំពុងតែផ្សព្វផ្សាយនិងលើកកម្ពស់បាទមូលនិធិកូម៉ាហើយមូលនិធិនេះគេមានអសរកាត់បាទគឺ OKF ដែលខ្ល้ายជាអ្នកឧបត្ថម្ភធំក្នុងគេហទំព័ររៃអង្គេប្រាក់បាទថ្មីរបស់មូលនិធិនេះនៅក្នុងគោលបំណងនោះគឺលើកទឹកចិត្តឲ្យមានការថាកម្មវិធីសប្បុរសធម៌បាទនៅក្នុងប្រទេសកម្ពុជាយើងបាទគេហទំព័ររៃអង្គាសថវិការសម្រាប់គាំពៀបមូលនិធិរសាកូម៉ាត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការដើម្បីលើកទឹកចិត្តដល់ការជួយកូម៉ាកម្ពុជាគេហទំព័រនេះអនុញ្ញាតឲ្យសប្បុរសជនចូលមើលនិងស្វែងរកព័ត៌មានអំពីគម្រោងសំខាន់សំខាន់និងស្របច្បាប់ដែលកំពុងអនុវត្តដោយអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកជាពិសេសសប្បុរសជនអាចបរិច្ចាគដោយផ្ទាល់ដល់គម្រោងទាំងនោះតាមរយៈកម្មវិធី True Money និងកម្មវិធីបាកងដូចនេះអង្គការមិនមែនរដ្ឋាភិបាលអាចរៃអង្គាសមូលនិធិបានតាមរយៈគេហទំព័រនិងប្រើប្រាស់មូលនិធិនេះប្រកបដោយចីរភាពដើម្បីទ្រទ្រង់គម្រោងរបស់ខ្លួននាពេលអនាគតលោកស្រីខួនហ្វ្រង់ដារ៉ាអគ្គនាយិកាប្រតិបត្តិស្ដីទីរបស់ក្រុមហ៊ុនទ្រូបានីខេមបូឌាបានមានប្រសាសន៍ថាយើងចង់ធ្វើការជាមួយអង្គការដែលកំពុងផ្លាស់ប្ដូរអនាគតរបស់ប្រទេសកម្ពុជាឲ្យកាន់តែប្រសើរឡើងក្រុមហ៊ុនទ្រូម៉ានីតែងតែរិះរោចមតិបាយនានាដើម្បីជួយលើកស្ទួយប្រទេសកម្ពុជាលើគ្រប់វិស័យប៉ុន្តែយើងត្រូវផ្ដល់អតិភិបជនិចសម្រាប់កូនកូនរបស់យើងព្រោះពួកគេនឹងក្លាយជាអ្នកបន្តគេដំណើរសម្រាប់ជំនាន់ក្រោយនេះគឺជាផ្នែកមួយនៃបេសកកម្មរបស់ក្រុមហ៊ុនទ្រូម៉ានីដែលផ្ដល់លទ្ធភាពដល់ប្រជាពលរដ្ឋគ្រប់រូបឲ្យទទួលបានសេវាហិរញ្ញវត្ថុប្រកបដោយភាពច្នៃប្រឌិតដែលនាំឲ្យជីវិតកាន់តែប្រសើរជាផ្នែកមួយនៃការសម្ពោធដាក់ឲ្យដំណើរការគេហទំព័រផ្លូវការនេះក្រុមហ៊ុនទ្រូម៉ានីបានបង្កើតមូលនិធិសប្បុរសធម៌ទ្រូម៉ានីCharity Fund ដោយបានអញ្ជើញបុគ្គលិកដៃគូអាជីវកម្មក្រុមហ៊ុនផ្គត់ផ្គង់ភ្នាក់ងារទ្រូម៉ានីនិងអតិថិជនឲ្យចូលរួមបបរិច្ចាគសម្រាប់បុព្វហេតុសប្បុរសធម៌នេះមូលនិធិសប្បុរសធម៌ទ្រូម៉ានីបានរៃអង្គាសប្រាក់បានជាង102,500,000 រៀលដែលស្មើនឹង $25,000ដែលជាមូលនិធិបន្ថែមសម្រាប់មូលនិធិរសាកូម៉ាសូមជម្រាបថាមូលនិធិរសាកូម៉ាគឺជាអង្គការសប្បុរសធម៌ដែលមិនស្វែងរកប្រាក់ចំណេញត្រូវបានបង្កើតឡើងដោយស្ថាបនិកឆ្នើមចំនួន3រូបគឺលោកជំទាវបណ្ឌិតជាសេរីលោកជំទាវកតិបណ្ឌិតអង្គកន្ធាភាវីនិងលោកឯកឧត្តមបណ្ឌិតសភាចាសុកស៊ីសផាណាចក្ខុវិស័យរបស់អង្គការនេះគឺជួយដល់កូម៉ាកម្ពុជាដែលខ្វះខាតដើម្បីអាចឲ្យពួកគេមានលទ្ធភាពទទួលបានឱកាសកាន់តែច្រើននិងអាចមានសក្តានុពលបង្កើតអនាគតកាន់តែប្រសើរសម្រាប់ពួកគេនិងសហគមន៍